បាទគោរពជំរាបសួរប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះបាទក្រុមម៉ូតូបាទចំនួន12គ្រឿងដោយដឹកនាំដោយបងតាក់បាទតែគាត់ជាម្ចាស់ហាងផ្ទាល់បាទជួបណាត់ឥឡូវនេះជួបកីឡាករបាទជាច្រើនបានមកលេងនៅភ្នំជីសូដោយទាំងប្រាសាទពូវាំងក៏ដូចជាប្រាសាទសែននិមលអីហ្នឹងគឺបងប្អូនបានចូលរួមមកបងប្អូនអ្នកឃើញហើយបាទពេលបងប្អូនបានឃើញពីសកម្មភាពបងបងដែលជិះម៉ូតូបាទនៅតាមបណ្ដាផ្លូវផ្សេងផ្សេងឬក៏តាមព្រៃផ្សេងផ្សេងគឺពួកគាត់សុទ្ធតែអ្នកជួយសង្គមណាបងប្អូនជួយសង្គមយ៉ាងម៉េចគឺមកទីនេះត្រូវការចាយបាទថវិកាហូបចុកជួយដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋនៅក្នុងសហគមន៍នេះគឺច្រើនដែរបាទចំណាយក្នុងម្នាក់ម្នាក់គឺច្រើនអញ្ចឹងនេះគឺចំណូលមួយសម្រាប់សហគមន៍តំបន់ដែលទេសចរហើយមិនត្រឹមតែមានខ្មែរយើងទេគឺសុទ្ធតែមានបរទេសមកចូលរួមជាមួយបាទហើយយើងឃើញថាទស្សនវិជ្ជាទាំងអស់នេះបាទនៅលើកំពូលភ្នំនេះបាទត្រឹមតែចុះមកទេក្រោយពីញ៉ាំអាហាររួចអញ្ចឹងពុកម៉ែបងប្អូនបាទឃើញវីដេអូនេះហើយជួយគាំទ្រផងលើវិស័យម៉ូតូត្រៃទាំងអស់ទោះជាគាត់មិនមែនជាកីឡាករជាកីឡាករក៏ដោយក៏ចូលរួមបាទធ្វើសកម្មភាពបាទមនុស្សធម៌ក៏ដូចជាបាទទេសចរមកកាន់ទីទួលកន្លែងដែលមិនទាន់មានមនុស្សមកលេងអញ្ចឹងនេះហើយជាសកម្មភាពបាទល្អមែនទែនបាទសម្រាប់ក្នុងសង្គមបាទអញ្ចឹងបងប្អូនបាទចូលរួមត្រេកអរផ្ទះដៃអ្នកគ្នាម្នាក់មួយបាទបញ្ចប់បាទ។